បាទសួស្តីមិត្តភក្តិទាំងអស់បាទអញ្ចឹងធ្លាប់តែពីមុនខ្ញុំច្រៀងនៅបទចម្រៀងមានភ្លេងហើយនៅថ្ងៃនេះវិញខ្ញុំសូមច្រៀងបទភ្លេងម្ដងជាលក្ខណៈ direct ដើម្បីច្រៀងជូនបងប្អូនប្រសាបាទអញ្ចឹងបើសិនជាបងប្អូនគាត់ទើខ្ញុំអាច comment មកបាទអញ្ចឹង comment អ្នកមួយនឹង like share មកបាទខ្ញុំនឹងមានវីដេអូជាបន្តទៀតសម្រាប់ច្រៀងជូនបងប្អូនប្រសាតែថ្ងៃនេះខ្ញុំសូមច្រៀងបកស្រាយនឹងបទដែលបទចម្រៀងនេះមានភ្លេងទេជាលក្ខណៈ direct បាទអញ្ចឹងគឺបទសូមឲ្យបងប្អូនទាយចោលបាទបងប្អូន comment តាម Facebook មកបាទអញ្ចឹងខ្ញុំបាទមាននៅ channel មួយបាទសូមឲ្យបងប្អូនជួយ subscribe ចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗទៀតបាទអញ្ចឹងរងចាំបន្តិចបងប្អូនជប់ទៅជប់ស្រមៃតែឯងថាគេមានចិត្តល្មមជប់គិតថាយើងសំខាន់ក្នុងបេះដូងគេពេលកន្លងយើងជានោះកុំដល់ទេពាក្យថាស្នេហ៍គ្មានទេសម្រាប់យើងដេចបណ្ដោយឲ្យចិត្តលងខ្លាំងដេចមិនរៀរាំងអន់ដាតភ្លើងដឹងថាក្តៅនៅធ្វើចិត្តសឿងរឿងស្នេហ៍កាជឿប៉ុននេះមិនទាន់ល្មមទេចាំជឿធ្វើតែខួរក្បាលចាំត្រូវតែចាំបើមិនចាំមិនមែនមនុស្សទេគេមិនស្រឡាញ់យើងឈួតតែឯងគេមិនបានហួងហែងយើងហួងហែងគេខ្លាំងម្ល៉េះគេរាប់យើងធម្មតាឯងទុកគេមនុស្សពិសេសជឿអីខ្លាំងយ៉ាងនេះសួរថាជឿចាប់ដែរទេគេមិនស្រឡាញ់ជប់តាមគេគួរដឹងគេធុញយើងខ្លាំងហើយជូតទឹកភ្នែកសុំតខ្លួនឯងជាលើកចុងក្រោយមិនជប់អើយខ្លួនឯងឈឺចាប់បែបនេះទៀតឡើយជប់ចាំក្តីសុខគ្មានថ្ងៃនឹងផ្ដល់អើយគួរធ្វើអើយខ្លួនឯងសុខដោយខ្លួន